ប្រហែលជាមានបងប្អូនយើងជាច្រើនគាត់ឆ្ងល់នៅកន្លែងនេះអ្នកទាំងអស់គ្នានេះគឺកន្លែង extra bonus មួយនេះគឺចុចចូលមកវាអត់ដឹងស្អីទេគឺចេញមកអញ្ចឹងអីណាអានេះគឺបងប្អូននេះអាទី1ហ្នឹង hashtag វា Saturday អាទី2 boxing អញ្ចឹងមកអាទី3 relaxation អញ្ចឹងមកយើងយកអាទាំង2ទាំង3ហ្នឹងយកមកដាក់មកបងប្អូនទាំងអស់គ្នាអាទី1អាទី2អាទី3អាពេលយើងផុសនេះដោយរបស់ខ្ញុំអានេះហើយយើងធ្វើមិនបានទេវាច្រើនពេកផុសឲ្យបាន2ផុសចំនួនអ្នកទស្សនាហ្នឹងក្នុងមួយផុសឲ្យបាន 500K អញ្ចឹងធ្វើម៉េចឲ្យបាន2ផុសអញ្ចឹង2ផុសហ្នឹងបើបូកចូលគ្នាទៅវាស្មើនឹង 1M វា1លាន view ងាប់ហើយនឹងទៅដល់តែមិនទេអូភេគេធំធំអញ្ចឹងគេរកបានបងប្អូនទាំងអស់គ្នាហ្នឹងគេមិនខ្វល់ទេអូវាច្រើនដែរខ្ញុំធ្លាប់ធ្វើបាននេះ share ចូលក្រុមអញ្ចឹងទៅបាន1ដុល្លារហើយ50នេះមករហូតនេះគ្មានបានទេហើយចំពោះនេះវិញអានេះខ្ញុំឡើងមានហើយវាឡើងលោតមកឲ្យហើយយើងរកឲ្យបានប្រហែលដូចជា20ដុល្លារអញ្ចឹងទៅវាបានប៉ុណ្ណេះប៉ុណ្ណោះអញ្ចឹងអ្នកនរគ្នានេះដូចអានេះយើងផុសហើយយើង tag ប្រើ hashtag lifestyle ឬក៏អានេះវាឲ្យយើងដាក់អាហ្នឹងដូចជា Facebook lifestyle អញ្ចឹងអ្នកនរគ្នាយើងផុសទៅ check hashtag អញ្ចឹងទៅវាទទួលបានហើយឲ្យចំនួនអ្នកមើលប្រហែល 200K អញ្ចឹងវាច្រើនដែរមិនតិចទេអ្នកនរគ្នាបាទចាកន្លែងហ្នឹងវាមានអីច្រើនទេវាគ្រាន់តែតម្រូវឲ្យយើងហ្នឹងនេះមុននឹងយើងផុសយើងដាក់ hashtag យើងចូលមើលកន្លែងហ្នឹងសិនជុំមក3ហ្នឹងអ្នកនរគ្នាយើងមិនមើលណាច្រើននេះយើងដាក់អាហ្នឹងមួយអាហ្នឹងមួយអាហ្នឹងមួយអញ្ចឹងមកដាក់តែមួយក៏បានដែរអីទេប៉ុន្តែសំខាន់ធ្វើម៉េចឲ្យផុសរបស់យើងហ្នឹងវាមាន view ទៅដល់ 500K អញ្ចឹងវាច្រើនមែនតែនសម្រាប់ page យើងតូចតាចហ្នឹងគឺវេទនាតែម្ដងហើយវាតាម page ខ្លះចឹងទៅវាឲ្យអា bonus នេះមិនដល់50ដុល្លារទេឲ្យ10ដុល្លារអញ្ចឹងផុសដាក់ជាមួយនឹងអា hashtag ទាំងអស់ហ្នឹងវាអាកន្លែងនេះវាចំនួនអ្នកមើលវាតិចជាងហ្នឹងវាអាចអាខ្លះ 10K អាខ្លះ 1K វាអត់មាន 1K ទេច្រឡំទេបងប្អូនវាអាច 10K 20K អញ្ចឹងទៅយើងអាហ្នឹងយើងអាចរកបាន 10K បាន5ដុល្លារអញ្ចឹងទៅអាហ្នឹងវាធូរដែរហើយយើងរូបភាពឬក៏វីដេអូយើងផ្ទុះទៅវាបានលុយផ្សេងទៀតហើយចំពោះថ្ងៃហ្នឹងបានតែមួយសេនទេនេះអ្នកនរគ្នាដោយសារតែ page ខ្ញុំនេះវាជាប់ page not recommend អ្នកនរគ្នាគឺចិត្តមួយខែអីថ្ងៃ28ហ្នឹងមួយខែពេញតែម្ដងអ្នកនរគ្នាមើលតែវាឲ្យវិញអត់ទេហើយចំពោះកន្លែង monetize គឺមកវិញហើយកាលមុនគឺខ្ញុំដាច់ដែរការស្នើទៅវាដាក់ថាដូចជាខែ4អត់បើកឲ្យប៉ុន្តែឥឡូវវាបើកមុនបាត់ហើយអញ្ចឹងខ្ញុំសង្ឃឹមថានេះវាអាចនឹងដោះចេញមកវិញបានអញ្ចឹងនៅពេលខែចូលខែ3អីបានវិញមកគីឡូបានលុយចាយចូលឆ្នាំហើយអ្នកនរគ្នានេះលុយនៅសល់តែប៉ុណ្្នឹងទេគឺផតឡើងទេដោយសារតែជាប់អាហ្នឹងគឺយ៉ាប់ខ្លាំងមែនទេអ្នកនរគ្នានេះជាមួយកន្លែង pay out ឲ្យអ្នកនរគ្នាមើលបាន47ដុល្លារខែ1បានតែប៉ុណ្ណឹងទេអានេះវាបាននៅចុងខែ12អ្នកនរគ្នាវាចូលដល់ខែ1របស់ខ្ញុំដាច់ monetize វាអញ្ចឹងវាអត់បានទេវាបានតែប៉ុណ្ណឹងនឹងសល់ចំហាយទេបាទអ្នកទាំងអស់គ្នាវីដេអូខ្ញុំមានតែប៉ុណ្ណឹងទេចាំមើលខ្ញុំដោះបាននៅហ្នឹងថ្ងៃណាចាំ update ជូនអ្នកទាំងអស់គ្នាទៀតបាទអានេះរបៀបដោះវាខ្ញុំក៏មិនច្បាស់ដែរព្រោះខ្ញុំឃើញគេផុសដែរទេវាគេឲ្យយើងលុបរូបភាពឬក៏វីដេអូអាដែលយករបស់គេយកចេញឲ្យអស់ហើយផុស original របស់យើងសុទ្ធសាធតែម្ដងអ្នកនរគ្នាបើមានជាប់រូបយើងសលេងយើងទៀតនឹងវាឆាប់ដោះបានទៀតអ្នកនរគ្នាបាទរបៀបដោះវាគឺមិនច្រើនទេមានតែប៉ុណ្ណឹងហើយយើងធ្វើការ screenshot ឡើងហ្នឹងមកហើយយើងស្នើកន្លែងណានេះ ចាប់ផ្ដើម verify នេះចូលមកកន្លែង report វាហ្នឹងអ្នកនរគ្នា។ នេះ report problem ហ្នឹងយើងចូលហើយហ្នឹងមកហើយអឺយើងទៅសេ script ឲ្យ AI ទៅសេទៅដាក់ Chat GPT ទៅសុំរបៀបស្នើសុំដោះស្រាយ page recommend អញ្ចឹងមកនេះចូល line profile អ្នកនរគ្នាសរសេរមកហើយក្រោមនេះយើង upload អានេះឲ្យយើង record មិញឲ្យយើង screenshot មិញនេះអាហ្នឹងថតតែហ្នឹងមួយទៅបានហើយមិនច្រើនមិនទេហើយយើងដាក់ស្នើសុំទៅយើងអាសាស្នើទៅវាប៉ុន្តែមុនយើងស្នើអ្នកទាំងគ្នា complete លុបវីដេអូចេញខ្លះផងហើយដាក់ផុស original របស់យើងឲ្យច្រើនមកចាំយើងធ្វើការស្នើសុំបើយើងផុសជារូបរបស់យើងទៀតអានឹងវាឆាប់បានលឿនហ្មងតែវាអត់ទៀងទេអ្នកទាំងនេះវា50 50ដែរទេបាទវាដោយ page ដោយអីទេបាទអ្នកទាំងនេះវីដេអូខ្ញុំមានតែប៉ុណ្ណឹងទេបាទសូមអរគុណច្រើន។